ជាសង្គមនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីគណៈនេះដែរនេះខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាអីយ៉ាគ្រាន់តែឈនសវណ្ណរាជបង្ហោះរូបស្វីតស្វីតជាមួយខ្លួនភ្លាមធ្វើឲ្យសុភ័ក្រកុសមាចូលខមមិនបែបសបាយចិត្តថាចាប់ប្រិមិត្តច្បាស់ជាជ្រាបដឹងស្គាល់ច្បាស់ហើយពីកម្ពុជាតារាចម្រៀងញញឹមស្រស់របបផលិតកម្មរស្មីហងមាសលោកឈនសវណ្ណរាជនិងពិធីការនីចានឹងជាតារាសម្ដែងពូកែខាងវោហាសាបជាក់ទឹកមិនលិចចាអ្នកនាងសុភ័ក្រកុសមាជាញឹកញាប់គេតែងតែឃើញអ្នកទាំងពីរធ្វើការបណ្ដើរគ្នាយ៉ាងត្រសងចាដែលហាក់មើលទៅអ្នកទាំងពីរពិតជាស័ក្តិសមចាគ្នាជាខ្លាំងចាំបើទៅបីមិនធ្វើការនៅក្នុងផលិតកម្មរួមគ្នាក៏ចាក៏ដោយក៏ការចាក៏ពិធីការនីកញ្ញាសុភ័ក្រកុសមាចានឹងលោកឈនសវណ្ណរាជតែងតែមានការងារចាទៅប្រទេសជួបគ្នាជាហោហែចាជាពិសេសនៅក្នុងការប្រគំតន្ត្រីខនសឺតនានាចាបើនិយាយពីការងារនៅក្នុងវិស័យសិល្បៈគេសង្កេតឃើញថាពួកគាត់ទាំងពីរហាក់ដូចជាមានភាពស្និទ្ធស្នាលនឹងចាមានការស៊ីចង្វាក់គ្នាជាខ្លាំងចាបើទៅបីមិនមែនជាដៃគូចាសំដែងនោះឡើយចាដូចឡែកនៅក្នុងករណីចាបណ្ដាញសង្គមរបស់លោកឈនសវណ្ណរាជបានធ្វើការបង្ហោះរូបជាមួយនឹងកញ្ញាសុភ័ក្រកុសមាចានៅក្នុងទីតាំងចាមង្គលការមួយកន្លែងជាក្នុងមចាមហោស្របស្ទឹងសង្កែដែលស្ថិតនៅក្នុងទីតាំងនៃខេត្តបាត់ដំបងដោយលោកបាននិយាយចារៀបរាប់បែបកំប្លែងថាថ្ងៃនេះចេញរកស៊ីលក្ខណៈគ្រួសារចាចូលរួមការងារជ្រៀងពិធីចាមង្គលការជាមួយអូនចានៅទីរួមខេត្តបាត់ដំបងធ្វើឲ្យទស្សនិកជនមានការភ្ញាក់ផ្អើលជាខ្លាំងចានឹងចាមិនតែប៉ុណ្ណោះថាស្រាប់តែសម័យខ្លួនពិធីការនីកញ្ញាសុភ័ក្រកុសមាធ្វើការខមមិនទៅលោកឈនសវណ្ណរាជវិញថាហេតុអ្វីអូនស្អាតយ៉ាងនេះចាដែលធ្វើឲ្យមហាជនចូលធ្វើការខមមិនតចានឹងធ្វើការរិះខេចរូបសើចចានឹងបេះដូងជាច្រើនចាទៅលើការខមមិនចារបស់ពិធីការនីរូបនេះចាផងដែរចាចាត់បត់ខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងចាសសូមអរគុណសូមជម្រាបលា